កូនផ្ទះនោះដូចកូនផ្ទះនេះអត់ទៅណាក៏ដោយឲ្យតែឃើញមនុស្សច្រើនហ្នឹងតែសបាយក្អាកក្អាយហីហើយយើងបីអត់ព្រមទៀតដឹងតែទាដើរខ្លួនឯងតែដល់ពេលដើរមិនដើរធម្មតាណាគឺរត់យកហ្មង អូយហួចចិត្តហ្មងខ្ញុំកន្លែងមិញហ្នឹងណាដល់អ្នកភ្នែកលហាបន្តិចបានមើលទៅហ្មងណារៀងហ្នឹងមិញឃើញកូនសិស្សរៀងស្អាតដើរមកទៅបន្លំប៉ះគេបន្តិចបានចិត្តហើយរត់ត្រុយគ្មានងាកក្រោយទេសួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំស្រីពៅវីដេអូនេះខ្ញុំថតតាំងពីថ្ងៃសង្ក្រាន្តសាលាវត្តហើយឡើងចង់មួយអាទិត្យទេណាអ្នកគ្នាអើយរវល់អត់មានពេលកាត់មុននឹងតែនាំអូនហេទៅមើលគេហមល្បែង មកវិញណាគេចប់ហ៎អីម៉ាម៉ាក់ថាទៅមើលដែរគេឈប់បាត់អូនមើលគេបាយឯកូន បាយខ្ញុំចងំពើមឡើងមើលគេហម មើលគេរាំហី ឡើងពើមវិញរយតិច ពងថាហៅទៅមើលហីឥឡូវចាប់មកវិញបាត់ លេង តាមអីអីគេ ងមើលប៉ាប៉ាគេពេកអាវឲ្យ តែទៅធ្វើការហើយចឹងដល់វេនម៉ាម៉ាក់នាំមិនហេទៅមើលម្ដងអាណិតកូនមែនតែនហ្មងណាណោះហ្នឹងពាក់ខោខ្លីឲ្យដល់ពេលកូនហត់លឿនពេកទៅដាច់ទៅរៀងខ្លាំងដែរហ្នឹងណាបានយំហ្នឹងណាហៀកអត់ងាយយំទេត្រូវល្មមល្មមអីគឺថាអត់យំទេងើប្រត់ត្រុយធ្វើតែលើកនេះដោយសាររៀងឈឺដែរឈាមឡើងខ្លាំងដែរហ្នឹងណាណោះគ្នានៅក្រៅអានេះយើងថតនៅក្នុងកាមេរ៉ាមើលដល់ខ្ញុំនាំទៅមើលកន្លែងគេលេងសង្ក្រានម្ដងទៀតទៅបានបាត់ភ្នែកបានតែមួយផ្លែទេនេះហ្នឹងគ្រាន់តែមកដល់នេះភ្លាមទាចុះដើរគ្រាន់តែដាក់ចុះភ្លាមរត់លឿនណាស់គ្មានងាកក្រោយមើលម៉ែអីមិនតិចទេ សក្រានសាលាវឌ្ឍនវិទ្យានេះគឺនៅជាប់ផ្ទះខ្ញុំឆ្នាំនេះឃើញក្មេងៗគាត់មកលេងច្រើនមែនតើធំៗអត់សូវសបោមែនទេណាតែបើក្មេងទូចទូចក្មេងបើធំវិញគឺថាច្រើនមកដូចតែរាល់ឆ្នាំដែរនឹងអ្នកគ្នាគឺគេមានកម្មវិធីសម្ដែងសិស្សសាលាហើយលេងល្បែងព្យាប្រិយជាច្រើនទៀតអញ្ចឹងតែខ្ញុំអត់បានថតទេឥឡូវទៅចាប់នៅមើលក្មេងៗបានមកផ្លែតខ្ញុំក៏បីអនហេត្រឡប់ទៅផ្ទះវិញសិនពិបាកចាប់កូនពេកណាស់ចេះស្គៀម គេចៃ មកខ្ញុំរៀនទៅលេងសាលាបានពីរដងហើយណាឥឡូវដល់វគ្គប៉ាប៉ាជូនទៅលេងម្ដងទៀតអញ្ចឹងទៅនេះជាលើកទី3ហើយ វិស័យបងប្អូនកាពីដល់ពេលនេះយើង អូនហៀចចូលចិត្តមនុស្សច្រើនណាឲ្យតែឃើញមនុស្សច្រើនអញ្ចឹងណាដឹងតែសប្បាយហើយខ្ញុំមកក៏ចង់ឲ្យកូននៅលេងមួយគេឲ្យបានយូរដែរប៉ុន្តែទូហើយបើព្រមឲ្យយើងបីតាមស្រួលទៅមានថៃតែអត់ចង់ឲ្យយើងបីទេចេះតែចង់គេចង់ដើរខ្លួនឯងអញ្ចឹងណាដល់ពេលអញ្ចឹងទៅខ្លាចបាត់កូនហ្នឹងរសារមនុស្សច្រើនមែនតើអ្នកគ្នាមើលតែក្នុងវីដេអូហ្នឹងដឹងហើយនៅក្រៅមនុស្សច្រើនជាងហ្នឹងទៀតអានេះខ្ញុំថតរៀងទ្រុះទ្រុះទេសង្ក្រាននៅវឌ្ឍនវិទ្យាហ្នឹងបើសិនជាខ្ញុំថតពេញគឺមានកម្មវិធីច្រើនហើយសប្បាយសប្បាយមែនតើមួយរយៈហ្នឹងខ្ញុំរវល់ពេកហ្មងណាអ្នកគ្នារវល់លក់ដល់ពេលអញ្ចឹងទៅអត់បានសូវមានពេលមកថតហើយអ្នកគ្នាមកមើលមនុស្សណែនិយាយទៅក្មេងៗមកលេងច្រើនមែនតើអ៊ូអហ្មងអញ្ចឹងប្លុកហ្នឹងគឺចាប់ធំតែប៉ុណ្្នឹងហើយអ្នកគ្នានាំមុនហេទៅហាងកៅដល់ហាងកៅ CP Store គឺខ្ញុំរៀបចំហើកៅអញ្ចឹងប្លុកហ្នឹងគឺចាប់ធំតែប៉ុណ្្នឹងហើយអ្នកគ្នាចាំជួបគ្នានៅវីដេអូបន្ទាប់ទៀតណាបាយបាយ។